ំអឺជ្រៃអីគេធំនោះកាសត្វអីគេនេះកាសត្វអីគេរមរះមរុមរះនេះគឺជាសត្វមរុមរះចាក់ខំដែរខំដែរនេះធំមែនហ៎ខ្វៅស្មឹកហ្មងសត្វគេហៅសត្វសត្វមរុមរះអញ្ចឹងហ៎ធំល្អណាស់នេះខ្លួនរាំមកទៀតថារឹបខំរឹបជើងវាអស់ហ៎ចា